ទីបំផុតវរៈសណីតូហេងហាប់ដែលធ្លាប់មានប្រវត្តិលួច iPad របស់អ្នកដទៃកាលពីប្រមាណឆ្នាំមុនត្រូវបានអាយដាមសសខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្រេចដកហូតតំណែងឲ្យធ្វើជាមន្ត្រីនគរបាលធម្មតាវិញក្រោយពីឡើងតំណែងជាស្នងការរងខេត្តកំពតមិនបានប៉ុន្មានផងនោះនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2023អាយដាមបណ្ឌិតសសខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានសម្រេចដកហូតមុខតំណែងលោកវរៈសណីតូហេងហាប់ពីស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តកំពតឲ្យមកធ្វើជាមន្ត្រីនគរបាលធម្មតាវិញក្រោយពីត្រូវបានតែងតាំងមុខតំណែងជាស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តកំពតតាមរយៈការប្រកាសចុះថ្ងៃទី11ខែសីហាឆ្នាំ2023កន្លងទៅចំពោះការដកហូតតំណែងនេះត្រូវបានធ្វើឡើងដោយសារតែលោកហេងហាប់បានល្មើសទៅនឹងវិន័យរបស់កងកម្លាំងនគរបាលជាតិជាក់ស្ដែងបាត់ល្មើសរបស់លោកហេងហាប់បានកើតឡើងនៅថ្ងៃទី30ខែឧសភាឆ្នាំ2019កន្លងទៅដោយលោកបានចូលទៅដកប្រាក់នៅផ្ទះវិញមួយកន្លែងឈ្មោះថារស្មីសាមគ្គីដែលមានទីតាំងស្ថិតនៅក្នុងខណ្ឌទូលគោករាជធានីភ្នំពេញហើយបានបន្លំលួចយក iPad មួយគ្រឿងចេញទៅបាត់រួចក៏ត្រូវម្ចាស់ផ្ទះយកវីដេអូក្នុងកាមេរ៉ាសុវត្ថិភាពទៅបង្ហោះចែកចាយនៅលើបណ្ដាញសង្គម Facebook ដោយទទួលបានការចាប់អារម្មណ៍និងមតិរិះគន់យ៉ាងច្រើនព្រោងព្រាតពីសំណាក់មហាជនលុះក្រោយពីត្រូវបានតែងតាំងឲ្យធ្វើជាស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តកំពតរួចមកមហាជនជាច្រើនបានបញ្ចេញមតិរិះគន់ជាបន្តបន្ទាប់រហូតដល់ក្រោយមកទើបលោកបណ្ឌិតសសខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានសម្រេចចេញសេចក្តីប្រកាសដកហូតមុខតំណែងនេះចោលតែម្ដងយ៉ាងណាមិញបន្ទាប់ពីបានជ្រាបព័ត៌មាននៃការដកហូតតំណែងនេះមហាជនអ្នកប្រាស្រ័យបណ្ដាញសង្គមបានបង្ហាញអារម្មណ៍ពេញចិត្តចំពោះឯកឧត្តមរដ្ឋមន្ត្រីក្រសួងមហាផ្ទៃវ័យក្មេងរូបនេះថាពិតជាធ្វើបានល្អណាស់និងគាំទ្រចំពោះចំណាត់ការរបស់ថ្នាក់ដឹកនាំដ៏ឆ្នើមរូបនេះគួររំលឹកថាកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2023កន្លងទៅនាយឧត្តមសេនីយ៍សថេតអគ្គស្នងការនគរបាលជាតិបានចេញសេចក្តីសម្រេចដកហូតតំណែងលោកអនុសេនីយ៍ឯកហុងសារំនាយប៉ុស្តិ៍នគរបាលឃុំសំប្រូចនៃអធិការដ្ឋាននគរបាលស្រុកស្ទូងចំណុះស្នងការដ្ឋាននគរបាលខេត្តកំពង់ធំដែលធ្លាប់មានប្រវត្តិមិនល្អធ្លាប់ពាក់ព័ន្ធនឹងករណីប្លន់ទូមាសកាលពីឆ្នាំ2015ឲ្យមកធ្វើជាមន្ត្រីនគរបាលធម្មតាវិញក្រោយពីសម្ដេចមហាវរៈធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញបញ្ជាឲ្យពិនិត្យការតែងតាំងមេប៉ុស្តិ៍រូបនេះបន្ទាប់ពីមានព័ត៌មានថាមេប៉ុស្តិ៍រូបនេះធ្លាប់ប្រព្រឹត្តបទឧក្រិដ្ឋកម្មចំណែកឯលោកវរៈស្នេហ៍តូហៃហាប់ក៏ដូចគ្នាបន្ទាប់ពីតែងតាំងជាស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តកំពតមិនទាន់បានមួយចំអិនកំពឹសផងពីនេះត្រូវបានអាយដាមបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្រេចដកហូតមុខតំណែងឲ្យក្លាយជាមន្ត្រីនគរបាលធម្មតាវិញដូចគ្នា